នៅក្នុងសម័យកាលខ្មែរបុរាណដំរីត្រូវបានចាត់ទុកជាសត្វដ៏អស្ចារ្យក្រៅពីតំណាងនៃភាពស្លូតបូតកម្លាំងនិងជ័យជំនះប្រជាជនមានជំនឿយ៉ាងមុតមមថាដំរីមានអានុភាពម្យ៉ាងអាចបន្សាបឧបទ្រពចង្រៃនិងព្យាបាលជំងឺនានាដែលបណ្ដាលមកពីកត្តាផ្សេងផ្សេងៗវត្តមានរបស់ដំរីគឺស្មើនឹងវត្តមាននៃសុខភាពល្អនិងសេចក្តីសុខសាន្តពេញបរិបូរណ៍និមិត្តសញ្ញាដំរី5ត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន YC Nature ស្របតាមភាពអស្ចារ្យរបស់ដំរី ដំរីទាំង5នេះគឺតំណាងកំពូលប្រាសាទទាំង5នៃអង្គរវត្តដែលតំណាងឲ្យភាពរឹងមាំរបស់ជាតិនិងជាអច្ឆរិយវត្ថុរបស់ពិភពលោក ផលិតផលដំរី5បានយកមកនៅជំនឿដ៏វិសិទ្ធបែបនេះ មកបំផ្លែងជាការពិត ជំនឿដូនតាជឿថាដំរីអាចព្យាបាលជំងឺនានាបាន បច្ចុប្បន្នភាព ផលិតផលប្រេងកូឡាខ្មែរដំរី5ត្រូវបានផលិតឡើងដោយផ្អែកលើគុណភាពខ្ពស់ដើម្បីជួយព្យាបាលបញ្ហាជាក់ស្ដែងដែលកើតមានចំពោះលោកអ្នក ផលិតផលនេះមានប្រសិទ្ធភាពជួយព្យាបាល ថ្លោះក្រិចហើមរមួលក្រពើឈឺសន្លាក់ដៃសន្លាក់ជើងឈឺក្បាលផ្ដាសាយសត្វល្អិតតិចឬខាំ និងបន្ធូរភាពតានតឹងដោយដែលដូនតាខ្មែរជឿលើអានុភាពដំរីនៃការនាំមកនូវសុខភាពល្អ ប្រេងកូឡាខ្មែរដំរី5ក៏នាំមកនូវការធូរស្បើយនិងសុខភាពមាំមួនសម្រាប់អ្នកនិងក្រុមគ្រួសារផងដែរប្រេងកូឡាដំរី5គឺការផ្សារភ្ជាប់រវាងជំនឿពីដូនតារបស់ដំរី និងប្រសិទ្ធភាពព្យាបាលជាក់ស្ដែងរាល់ការប្រើប្រាស់គឺស្មើនឹងការទទួលយកសេចក្តីសុខសាន្តកម្លាំងចិត្តនិងសុខភាពល្អ។